ប្រសិនបើមែនជេស្ទ័រស៊ីធីឈ្នះពួកគេនឹងលេងទល់នឹងក្រុមបាយិនម៉ូនីកក្នុងវគ្គ8ក្រុមចុងក្រោយ UEFA Champions League នារាត្រីថ្ងៃទី15ខែសីហាឆ្នាំ2020លោកប៉េបគូឌីយ៉ូឡាអ្នកចាត់ការទូទៅក្លឹបដែលបានថ្លែងប្រាប់ BBC ថាសឺជីអូអាក្វេរ៉ូអាចនឹងខកខានការប្រកួតវគ្គ8ក្រុមចុងក្រោយរបស់ក្រុមមែនជេស្ទ័រស៊ីធីទល់នឹងក្រុមលីយ៉ុននារាត្រីថ្ងៃសៅរ៍ទី15ខែសីហាឆ្នាំ2020ដោយសាររបួសមិនទាន់ជាស